សិផានិតរៀបរាប់ទាំងទឹកភ្នែកកាលពីខ្លួននៅក្មេងដើរតួនុំលួសនឹងចូលធ្វើការទាំងមិនតាន់គ្រប់អាយុតាមបីរោគលុយឲ្យប្អូនប្អូនបានរៀនសូត្រអតីតកាលរបស់មនុស្សបានរំលឹកទៅមានគ្រប់រចាតែភាកច្រើនអតីតកាលរបស់មនុស្សគឺតែងតែមានរឿងកំសត់តស៊ូដែរស្ដាប់ទៅតាំងតែតុបទឹកភ្នែកមិនជាប់ហើយនៅថ្ងៃទី12ខែធ្នូឆ្នាំ2024នេះអ្នកស្រីត្រីសផានិតដែលកេស្គាល់ថាជាបងស្រីបង្កើតរបស់អ្នកស្រីត្រីដាណានិងលោកត្រីវយោបាន ធ្វើការលាយរៀបរပ်ទាំងទឹកភ្នែករំលឹករឿងរ៉ាវពីក្មេងដែលខិតខំតស៊ូរហូតដល់លះបង់ការសិក្សាដើម្បីតែប្អូនៗនិងគ្រូសាអ្នកនាងត្រីសភានិតបានរៀបរပ်ដូចដែលថាបានខិតខំតាំងតាំងពីតូចដល់ធំហើយអ្នកស្រីបានចូលធ្វើការទាំងដែលខ្លួនមិនទាន់គ្រប់អាយុតែគន្លែងណាដែលឲ្យគេចិញ្ចឹមខ្ញុំមិនមានទេខ្ញុំខំតាំងតាំងពីតូចដល់ធំតាំងតាំងពីខ្ញុំមិនទាន់ដល់អាយុធ្វើការខ្ញុំប្រឹងប្រែងណាស់ដើម្បីប្អូនបានរៀនតែអ្នកណារៀន បានរៀនបន្តបានជារឿងរបស់គេទេអ្នកស្រីក៏បន្តតាមទៀតថាជាស្ដែងជីវិតខ្ញុំវិញតស៊ូតាំងតែពីក្មេងលក់ប៉ាក់កក់លក់ម្នាស់លក់ខ្នុលតាំងតែពីតូចហើយអាយុខ្ញុំមិនទាន់គ្រប់ផងខ្ញុំចូលធ្វើការទៀតខ្ញុំក៏ហក់គេខ្ញុំទិញឈ្មោះគេ120ដុល្លារការចំនួននឹងខ្ញុំធ្វើការកន្លះខែបានលុយសងគេប្រាក់ខែ1ខែ40ដុល្លារខ្ញុំខំប្រឹងតាំងតែពីតូចសុកចិត្តឈប់រៀនទាំងដែលខ្ញុំនៅរៀនបន្តទៀតបានខ្ញុំសុកចិត្តលះបង់ ការសិក្សារបស់ខ្ញុំការពីតូចខ្ញុំលក់ដងខ្ញុំលក់ផ្លៅឈើខ្ញុំធ្វើអីក៏ដោយដើម្បីឲ្យបានលួយជួយដល់គ្រូសាខ្ញុំជួយប្អូនខ្ញុំឲ្យម្ដាយខ្ញុំក៏អស់លួយពីខ្លួនព្រោះកូនតឹងទីនបោចឲ្យពេលអត់មានបាយស៊ីអត់មានអីស៊ីទេទាំងដាយខ្ញុំនាំប្អូនទៅសម្បបបជាមួយសៀងកេស៊ីនៅផ្ទះគេមានតែខ្ញុំប្រឹងដើម្បីបងប្អូននិងគ្រូសាខ្ញុំអត់បានរៀនខ្ញុំលះបង់ការសិក្សាដើម្បីខំប្រឹងប្រែងជួយគ្រូសាខ្ញុំមែខ្ញុំ ត្រូវចាញ់បោកគេគ្រប់គ្នាហើយអត់លុយអត់អីក្រគ្រប់ក្រសោអត់អីស៊ីខ្ញុំនាំទៅស៊ីបបផ្ទះគេទៀតយើងជាមនុស្សធំទាំងដែលបងអូនបងនៅតូចតូចញ៉ាំញ៉ាំដោយអាខ្មៅនោះអ៊ីចឹងត្រីវិយោអ្នកស្រីបានបន្ថែមទៀតថាឪពុកអ្នកស្រីគឺតាត្រីឆ្លត់ចិត្តស្ទើធ្លាក់ខ្លើមដែរឃើញអ្នកស្រីត្រីសុផានណិតទួលលក់ដੋទាំងវ័យក្មេងតូចបែបនេះអ្នកស្រីត្រីសុផានណិតបញ្ជាក់ថាអ្នកស្រីមិនប៉ះអ្នកណាទាំងអស់ខ្ញុំពីអ្នកបងប្អូនខ្ញុំគឺខ្ញុំ ត្រូវតែខិតខំប្រកបដោយដដែលៗដើម្បីបងប្អូនខ្ញុំខ្ញុំជួយវាដោយវាគេរឹបអូសអស់ហើយតែខ្ញុំខ្លួនខ្ញុំក៏ខ្ញុំឈឺចាប់ដែរខ្ញុំអត់មានលទ្ធភាពជួយបងប្អូនប៉ុន្តែខ្ញុំនឹងប្រឹងប្រែងឲ្យបងប្អូនមកធ្វើការទាំងបដៃទាំងប្រពន្ធដើម្បីបានថ្វិការខ្លះយកទៅបងនេះបងនោះមួយទៀតកូនរៀនកូនសូតបងប្អូនឃើញហើយកូនដល់ទៅ3ភ្នែកខ្មៅវងវងអញ្ចឹងហើយក៏ថាទោះបីពីមុនធ្វើដាក់ខ្ញុំយ៉ាងណាតែខ្ញុំជាបង ធៀមខាប់ជាងតើខ្ញុំមានតែខិតខំដើម្បីប្អូនប្អូនខ្ញុំអត់មានបានទៅស៊ីដោយសារអ្នកណាទេខ្ញុំមានប្តីហើយខ្ញុំទៅយ៉ាងម៉េចប្តីខ្ញុំអត់ផលិតភាពមិនហើយវាអັບអោនដល់មុខមាត់ប្តីខ្ញុំទៀតក្រឡៃពីឃើញការរីប្របពីជីវិតតស៊ូរបស់លោកស្រីត្រីសផានិនបែបនេះនេះឡើងម្លងសង្គមបានចូលទៅខមមិនថាអាណិតប្អូនស្រីណាស់ខ្ញុំមានកូន3នាក់ដែរតែកូនខ្ញុំស្រឡាញ់គ្នាណាស់ចេះអត់អោនចេះជួយគ្នាទៅវិញទៅមកកុំគិតច្រើនអីចាស់អើយខំរោគលុយដើម្បីគ្រូ ថាឲ្យមានក្តីសង្ឃបែបជារបស់យើងឲ្យកុំនយជានប្រយ័ត្នអូនខ្លាចនយខុសមានគេរើសដាក់ខ្លួនហើយគេប្តឹងទៀតប្រុសឥឡូវងាក់ប្តឹងបងខ្លាចជំនួសឈប់នយទៅងាក់ទៅកាន់លោកស្រីត្រីដាណាដែលត្រូវជាប្អូនស្រីបង្កើតរបស់លោកស្រីត្រីសភានិតវិញដោយមុននេះបន្តិចក៏បានបង្ហោសាបែបនេះថាធ្លាប់តែពេលខ្លះក៏មានអារម្មណ៍ថាគេជាអ្នកដតៃសោះតែល្អជាមួយយើងលើកពីបងប្អូនហើយពេលខ្លះបងប្អូនយើងបង្កើតសោះបាយជាចរណែនចង់បានលោកលោក កំពុងញ៉ាំឈាមយើងខ្លាច់យើងមានបានលុះគេនេះជារឿងធម្មតាទេតែមិនមែនទាំងអស់ឡើយអ្នកខ្លះក៏មានបងប្អូនស្រឡាញ់គ្នាជ្រុំជ្រែងគ្នាតែសម្រាប់ខ្ញុំមិនធ្លាប់ទទួលបានអារម្មណ៍បែបនេះទេតាំងពីដើមមកខ្ញុំព្យាយាមណាស់ដើម្បីគ្រូសាននេះខ្ញុំគត់កងសមាជិកទាំងអស់នឹងជ្រោងឲ្យមានមុខម៉ាត់នឹងគេថែមទាំងផ្ដល់មុខរបរជូនទៀតតែអ្វីដែលខ្ញុំខំប្រឹងយូរយូរក៏คลายទៅជាបងឯកគេគិតថាខ្ញុំបានស្រួលស្រួលមិនខ កំព្រឹងរងចាំតែតទទួលពេលខ្ញុំមានឡានល្អជីះគេក៏គិតថាចង់បានដូចខ្ញុំគូតែខ្ញុំផ្ដលឲ្យគេដែរពេលខ្ញុំមានផ្ទះធំនៅគេថាមិនមិនតិញឲ្យបងប្អូនដែរសូថាខ្ញុំម្នាក់ឯងត្រូវខំដើម្បីគ្រប់គ្នាមែនទេគ្រប់យ៉ាងគឺខ្ញុំត្រូវមានតំណូខុសត្រូវផ្ដលឲ្យគេដូចខ្ញុំចំเปាក់បែបនោះដែរសូថាហត់ទេខ្ញុំមិនចង់និយាយរឿងគ្រូសាទេតែពេលខ្លះក៏មានអារម្មណ៍តូចចិត្តហើយត្រូវតទទួលខុសត្រូវគ្រប់បែបយ៉ាងបង អូនខ្ញុំមិនដូចបងប្អូនគេទេឲ្យតែឃើញខ្ញុំជោគជ័យរឿងអ្វីមួយក៏ចូលមកនិយាយឌីមដាមនិងបង្ការតរឿងវាយប្រហារជាពិសេសនិយាយដើមបរិហារគេនៅរឿងជាច្រើនធ្វើឲ្យខ្ញុំឈឺចាប់ការជួយរបស់ខ្ញុំយូយូបាយខ្លាយទៅជាតុលាប់ខ្លាយជាបន្ទុកហើយពេលมันអាចជួយបានដូចចិត្តក៏ខឹងបងខូចឈ្មោះរាល់ថ្ងៃខ្ញុំខ្លាចណាស់រហូតដល់បុគ្គលិកដែរខ្ញុំជួយលុយកាក់ឬរបស់ត្របក្រៅពីប្រាក់ខែខ្ញុំតែងតែប្រាប់ថា គឺជាទឹកចិត្តហើយកុំសង្ឃឹមថានឹងបានបែបនេះរហូតព្រោះມັນចង់ឲ្យគេរំភើបហើយបេះខ្លះគិតថាយើងជាអ្នកត្រូវឲ្យគេជាបន្តុកយើងតើមានលុយជាងគេខុសត្រង់ណាខ្ញុំហត់ណាស់តម្រាំបានដូចរอថ្ងៃអ្វីដែលខ្ញុំឲ្យជាទឹកចិត្តខ្ញុំតែកុំបញ្ជាខ្ញុំផ្ដោលអ្វីអ្វីគ្រប់យ៉ាងដល់អ្នកព្រោះខ្ញុំមិនបានចំពាក់អ្នកទេណាមានតែអ្នកជុំតើបយល់អារម្មណ៍នេះខំរកហត់ណាស់តែបើជាគេគិតថាគូផ្ដោលឲ្យគេដែរសូមបងប្អូនអ្នកសាព័ត៌មាន មានទាំងអស់ឈប់យករូបខ្ញុំទៅផ្សាយកាត់ជាមួយអ្នកផ្សេងទៀតថាបងប្អូនបង្កើតប្រុសខ្ញុំមានតែប្អូនប្រុសបង្កើតម្នាក់បណ្ណោះជាមួយរាល់ថ្ងៃក្រោយពីនេះខ្ញុំមិនមានបងប្អូនបង្កើតណាទៀតទេ